នៅអាកិលេសបន្ថែមមកទៀតនោះដឹងកិលេសស្អីខ្លះស្អីខ្លះទៀតវាលំបាកហើយដែលវាអត់ចាំបាច់សោះទៀតនឹងឯងដោយព្រះបរមពុរិស័ទនឹងបានទាំងសមាបត្តិបានទាំងអភិញ្ញាមុនទៅមកតាមផ្លូវមេឃបាននោះហើយចង្ហាន់ស្រាប់ស្រាប់ដូចជាឆ្នាំងទឹកអញ្ចឹងបានសិតតែពីបរិយាចតកូលទៅទៀតដល់បែកឃ្លាយឥន្ទ្រីដោយសារឃើញនាងមុទុលក្ខណាហ្នឹងអញ្ចឹងទៅក៏ហាមខាត់ចំណងនឹងមិនបានហ្នឹងដល់បរិយាជាហើយនឹងមុទុលក្ខណាកិមហេសីហ្នឹងក៏បានគិតត្រូវរូវគ្នាហើយដើម្បីជួយលោកម្ចាស់នឹងឯងទាំងក្នុងការដែលបរិយាជាប្រគល់មុទុលក្ខណាណាឲ្យមកតបោះនឹងគឺដើម្បីរំលឹកដាស់តឿនទេឲ្យឃើញថារឿងករាវេសនឹងវាលំបាកប៉ុណ្ណារហូតដល់ទៅសុំរាជាសុំឲ្យសុំទៀតសពគ្រប់រាជាឲ្យតាំងពីផ្ទះនៅកន្លែងស្មោកគ្រោកអីអីចឹងទៅឲ្យដឹងខ្លួនឲ្យលំបាកសម្អាតរៀបចំអីអីត្រូវការចប់ក៏ទៅរួបរាជាត្រូវការពេលទឹកត្រូវការគ្រេត្រូវការស្អីដងទឹកយកមកដាក់ឆ្នាំងបាយឆ្នាំងសឡចានដល់ព្រះអីអត់ទាំងអស់ក៏ដល់ត្រូវការលំបាកមែនទេតែប៉ុណ្្នឹងហ្នឹងអត់ទាន់ដឹងខ្លួនទៀតដល់តែព្រះនាងមុទុលក្ខណាចាប់រួនស្មាទាំងហ្នឹងឯងចាប់រួនស្មានៅលើគ្រេហ្នឹងឯងថាលោកម្ចាស់ភ្លេចភៀបខ្លួនឯងជាសមណៈហើយឬនឹងឯងដល់ទៅអញ្ចឹងបានភ្ញាក់ខ្លួនឡើងមានស្មារតីឡើងហ្នឹងបាននាំមុទុលក្ខណាហ្នឹងមកថ្វាយព្រះរាជាវិញអារបស់ទាំងអស់មានត្រូវការអីមើលមើលដល់ទៅថ្វាយព្រះរាជាមួយហ្នឹងទៅហើយទាំងអស់ហ្នឹងអត់មានត្រូវការអីទាំងអស់អត់មានចាំបាច់អីទាំងអស់គុណចាស់មើលសម្លឹងស្វេតិឆាតកម្មយកអោណាទេតកសិនពួរសហ្នឹងហើយសម្រាប់ឈានវិញទៅក៏នឹងឯងចម្រើនពលលាព្រះរាជាទៅឈប់នៅព្រះរាជអុជាឲ្យឈប់មកស្រុកមនុស្សទៀតនៅព្រៃហ្នឹងហើយក៏អស់ពជនទៅកាន់ព្រំមលោកទៅនឹងនឹងឯងគ្រាន់តែរំលឹករឿងរ៉ាវហ្នឹងឲ្យឃើញថាអត់ចាំបាច់រវល់សោះទេមើលអត់មានចាំបាច់សម្រាប់រូបកាយហ្នឹងអត់មានចាំបាច់អីចាំចាំទេនឹងឯងប៉ុន្តែដល់ទៅវាមានសេចក្តីប្រាថ្នាមួយទៅវាជាឧបនិស្ស័យឲ្យមានសេចក្តីប្រាថ្នារាប់រយរាប់ពាន់មុខហើយរហូតមកសង្សារវដ្តទៀតចឹងនឹងឯងហើយដែលមិនចាំបាច់សោះយើងរំលឹកកន្លែងហ្នឹងអត់ចាំបាច់សោះសេចក្តីប្រាថ្នាហ្នឹងចឹងបានថាវាមានមេវារឿងរវល់រឿងខ្វល់អីអីហ្នឹងចឹងវាមានមេតែយើងលះបង់មេវាក្នុងចិត្តសណ្ដានបានទៅអញ្ចឹងវាត្រូវកាត់កង្វល់កាត់អាការរវល់អីអីដូចគុណចាស់ព្រឹកទៅដើម្បីមានឱកាសចម្រើនកុសលធម៌បានហ្នឹងហ្នឹងឯងហ្នឹងគឺតែហៅថាមនុស្សឆ្លាតមនុស្សឆ្លាតអឺ
ហ្នឹងហើយគឺចេះរោគសេចក្តីសពឲ្យខ្លួនឯងចា៎តែសេចក្តីសពហ្នឹងមិនមែនជាសេចក្តីសពដែលគួរឲ្យយើងចោទប្រកាន់អីទៅថាគិតតែពីសពខ្លួនឯងអីទេណាហ្នឹងឯងកុំចោទកុំប្រកាន់ណាអាហ្នឹងដូចបាចធូលីដល់ល្អិតបញ្ច្រាស់ខ្យល់អញ្ចឹងដូចថាគិតតែបួសរស់សពអីតែម្នាក់ឯងម្អងឯងអីអីអញ្ចឹងគឺយើងថាមិនបានទេតែកណាទីព្រោះព្រះមច្ឆរិយធัวការប្រព្រឹត្តទៅក្នុងពុភនោះនេះគឺមិនប្រព្រឹត្តទៅជាទោសដែលនឹងត្រូវនន្ទាខ្នងខ្នាញ់តេះឌីលទេហ្នឹងហើយគឺប្រព្រឹត្តទៅដោយការចម្រើនគុណកណាប្រព្រឹត្តទៅដើម្បីលះបង់លោភៈទោសៈមោហៈណាហ្នឹងឯងប្រព្រឹត្តទៅជាគុណដល់មនុស្សនិងទេវតាទាំងឡាយដោយក្រំតែជ្រះថ្លាទៅក្នុងគុណហ្នឹងហ្នឹងឯងអ្វីដែលគួរឲ្យតេះឌៀលវាជាបាបជាអកុសលទេបើថាវាជាការចម្រើនទៅដោយលោភៈដែលជាការជាប់ជំពាក់ទៅជាមួយនឹងរបស់ក្នុងលោកគិតទៅពីខ្លួនឯងស៊ីចាយសបាយត្រេកអរកាមគុណអីអីចឹងទៅហើយបៀតបៀតអ្នករតីអីអីផ្សេងផ្សេងទៅអានឹងបានគូឲ្យរង្គាសនឹងឯងជាសភាវៈអសោចអសោចេមិនស្អាតមិនល្អនឹងឯងអានឹងយើងកុំឲ្យច្រឡំគ្នាអំពីពាក្យថាប្រយោជន៍ផ្ទាល់ខ្លួនថាអត្តតដ្ឋៈនឹងមួយគូឲ្យតេះឌៀលនឹងឯងតែមួយគឺគូឲ្យសរសើរគូឲ្យតេះឌៀលគឺវាជាលោភៈណាវាជាប់ជំពាក់ទៅជាមួយនឹងសម្បកសម្បកខាងក្រៅខាងក្រៅនោះនឹងឯងតែមួយទៀតប្រយោជន៍តល់ខ្លួនដែលជាគុណធម៌ដែលចាំបាច់គ្រប់អង្គគ្រប់គ្នាត្រូវតែប្រឹងប្រែងដោយខ្លួនឯងដែលអត់មានអ្នកណាធ្វើឲ្យបានទេកណាស់នឹងឯងចឹងនោះយើងគឺត្រូវតែមានប្រយោជន៍ពីរយ៉ាងហ្នឹងមួយប្រយោជន៍ខ្លួនឯងគឺសេចក្តីបរិសុទ្ធមកចាត់ចំណេះដឹងគុណធម៌បញ្ញាខាងក្នុងហើយនៅមួយទៀតគឺថាប្រព្រឹត្តទៅដើម្បីជាប្រយោជន៍ដល់អ្នកដទៃដោយតែគុណចាស់ប្រព្រឹត្តទៅដោយសីលាទិគុណហ្នឹងអានឹងប្រយោជន៍របស់គុណចាស់សមាធិបញ្ញាទៅដល់ទៅបានប្រយោជន៍របស់គុណចាស់អញ្ចឹងបើប៉ុណ្ណឹងមិនតាន់ថែមអីទៀតទេណាក៏ឈ្មោះថាបានសម្រាប់ជាប្រយោជន៍ដល់អ្នកដទៃគណាអ្នកដតីមានសេចក្តីជ្រះថ្លាមានអបជាយណៈមានការគោរពមានការថ្វាយទានអីអីបានមកសែកគប់អីអីទៅគឺមានតែសេចក្តីចម្រើនអាហ្នឹងប្រយោជន៍អ្នកដតីហ៎ហើយដល់ថែមទៅទៀតទៅដោយថាការសង្គ្រោះទៅធម្មទានទៅនឹងឈ្នះអស់ទានទាំងពួងទៅទៀតទៅរឹតតែញ៉ាំងប្រយោជន៍អ្នកដតីនឹងឯងឲ្យបានសម្រេចឲ្យបានចម្រើនក្រៃលែងទៅអានឹងគឺមានប្រយោជន៍ពីរគឺថាមួយប្រយោជន៍ខ្លួនឯងដោយសេចក្តីបរិសុទ្ធបើហៅថាជាគុណគឺវិសុទ្ធិគុណឬក៏អត្តហេតគុណអត្តហេតគុណហ្នឹងគឺមាន4ទៀតសុបដិបណ្ណោឧជុបដិបណ្ណោ
ញាយៈបដិបណ្ណោសាមីចិបដិបណ្ណោភគវៈតោសាវកសង្ឃោនឹងហ្នឹងហៅថាអត្តហេតគុណគុណដែលជាប្រយោជន៍ផ្ទាល់ខ្លួនប្រសងរួចទៅបានបរហេតគុណគុណសម្រាប់អ្នកដទៃហ្នឹងអាហុណៃយោបាហុណៃយោតេខេណៃយោអញ្ជលិករណៃយោអនុត្តរង្គបញ្ញាខេតាំងលោកាសៈនឹងគឺបរហេតគុណគុណសម្រាប់អ្នកដទៃនឹងឯងដែលព្រះសង្ឃមានគុណដោយផ្ទាល់ព្រះអង្គ4មានសុបដិបណ្ណោជាដើមនឹងហើយគឺថាទៅជាបរហេតគុណដោយស្វ័យប្រវត្តិចឹងហ្មងចឹងព្រោះគឺថាត្រួតត្រងនៅគុណណាអញ្ចឹងទៅក៏ក្លាយទៅជាបុគ្គលគូក្នុងការទទួលនៅចតុបច្ច័យគួរទទួលនៅអាកានតុកទានគួរទទួលនៅតេខិណាទានអីអីចឹងទៅចឹងហ្នឹងទៅជាបុគ្គលគួរដល់អញ្ញលីកម្មជាបុគ្គលដែលជាស្រ័យបនចឹងទៅអាហ្នឹងគឺជាប្រយោជន៍ដល់មនុស្សនិងទេវតាអាហ្នឹងគឺមនុស្សត្រូវតែមានគុណនៅព្រះពុទ្ធព្រះអង្គក៏មានចឹងពីរហ្នឹងក្នុងរវាងព្រះអង្គទ្រង់ប្រសូតហើយនឹងបរិនិព្វានហ្នឹងគឺព្រះអង្គសម្រេចបាននៅគុណមួយគឺព្រះអង្គត្រាស់ជាពុទ្ធគុណមួយទៀតគឺស្រោចស្រង់សត្វលោកនឹងឯងទៀតហ្នឹងគឺក្នុងរវាងជីវិតយើងនិយាយសម្រាប់ជីវិតយើងធម្មតាថារវាងការកើតនិងការស្លាប់ហ្នឹងត្រូវតែមានគុណពីរនឹងឯងអញ្ចឹងយើងត្រូវពិចារណារឿងអត្តហេតគុណនេះកុំឲ្យច្រឡំនឹងរឿងគេលេះដែលប្រព្រឹត្តទៅគិតទៅពីប្រយោជន៍ខ្លួនឯងនោះបងប្អូនធនចៅពិចារណាចឹងនឹងឯងយើងមិនបានពិចារណាយើងអាចមានវាចាចោលប្រកាន់មកថាអ្នករាប់អានពុទ្ធសាសនានឹងប្រសងបួសអីអីហ្នឹងគឺថាទំងំទៅដោយក្តីងាប់ស្ងាត់ម្អងឯងអីគិតតែប្រយោជន៍ខ្លួនឯងអីអីចឹងទៅណាអត់គិតស្រុកដីអត់គិតប្រទេសជាតិអីអីចឹងទៅចេះតែលើកយកមកចឹងទៅណាវានាំឲ្យកូនចៅអ្នករតីអីស្ដាប់ទៅក៏ដោយតាមនឹងចឹងទៅទៅជាឃើញទោសរបស់អ្នកបួសដែលប្រព្រឹត្តទៅដោយសេចក្តីស្ងប់ស្ងាត់ចម្រើនទៅដោយគុណហើយអត់មានសេចក្តីជ្រះថ្លាក្នុងបុគ្គលដែលគួរបណ្ដោះសេចក្តីជ្រះថ្លាវាទៅជារៀលដាលទៅរោគនឹងចឹងនឹងឯងរោគនឹងវាសាយភាយតាមពាក្យសម្ដីយើងនេះនិយាយដោយអត់បានពិចារណាហ្នឹងណាវាទៅជាដោះដាលក្នុងអ្នករតីកូនចៅទៅវាទៅជាចម្រើនបាបចម្រើនទុកទោសខ្លួនយើងអ្នកនិយាយហ្នឹងនឹងគ្រាន់តែឲ្យពិចារណាអញ្ចឹងតែទេនឹងឯងពួកយើងច្រើនតែយល់ពីរឿងប្រយោជន៍ខ្លួនឯងហ្នឹងយើងតេះដៀលកន្លែងហ្នឹងអាហ្នឹងគឺយើងបែងចែកជា2 1គួរតេះដៀល1គួរសរសើរហ្នឹងហើយក្នុងពាក្យដែលថាអត្តតថៈដូចគ្នាគណៈព្រោះអត្តតថៈ1វាប្រព្រឹត្តទៅជាលោភៈហ្នឹងឯងជាមួយគ្នានឹងរបស់ក្នុងលោកគិតពីខ្លួនឯងអញ្ចឹងវាមិនមែនកំចាត់បងកិលេសណាអាហ្នឹងវាថែមកិលេសទេប្រយោជន៍ខ្លួនឯងមួយទៀតដើម្បីរួចផុតចាកទុក្ខនឹងឯងទៅហើយពាក្យថារួចផុតចាកទុកនេះយើងសិក្សាឲ្យល្អិតល្អន់កុំឲ្យយើងតេះដៀលទៀតថាចង់យករួចខ្លួនតែឯងនឹងឯង
mình nghe tê rương đề bàn rụi thọt chạm tục nâng mà ông ai nâng á mình là na chết để chọn bàn tê tôi từ vật hạt ọp rung nâ nâng ảnh đây nâng ai ô rìa kia tôi xạ một hạ tờ bàn nâng miên tê côn cu đờ ca sở xa ở ạc miên chùm nâch trời tê điê trời nâng tê tê vì rương ca lê bong kỳ lê nông luôn nê nâng ảnh tìm ព្រះសម្មាសម្ពុទ្ធព្រះវិជ័យកពុទ្ធអរិយសាវកពុទ្ធអីសម្បើមណាស់ដែលព្រះអង្គបរិនិព្វានផុតចាកលោកនឹងទៅហើយនឹងឯងចឹងមុននឹងព្រះអង្គបរិនិព្វានទៅព្រះអង្គក៏ជួយស្រោចស្រង់សត្វលោកនឹងឯងនឹងថាជួយឲ្យសត្វលោកពិចារណានឹងគឺមិនមែនជាវិស័យមិនមែនជាឋានៈដែលប្រព្រឹត្តទៅបានទេគណៈពីព្រោះរឿង សត្វលោកនឹងវាតែងតែមានរហូតមកមិនដឹងទីបំផុតខាងដើមត្រឹមបណ្ណាហោខែរហូតមកនឹងចឹងនឹងឯងក្រំតែថាយើងអាចនឹងបានសម្រេចជាប្រយោជន៍ដល់អ្នកដទៃនឹងបណ្ណាតាមសមត្ថភាពនឹងចឹងទៅដូចសាវកបព្វពុទ្ធចឹងអង្គខ្លះជាព្រះអគ្គសាវកទៅអសិទ្ធិមហាសាវកបានសម្ដែងពធអីចូលក្នុង ព្រះសង្គីតកាចាយអីចឹងទៅធ្វើកិច្ចការងារច្រើនទៅអង្គខ្លះលោកជាព្រះអរហន្តក្នុងព្រះស្ងប់ស្ងាត់ក៏បរិនិព្វានទៅប៉ុន្តែមនុស្សនឹងទេវតាជ្រះថ្លាក៏សម្រេចបានជាប្រយោជន៍តាមនឹងប៉ុណ្ណឹងទៅព្រះពុទ្ធព្រះអង្គនៅទេសសារអំពីការដែលអស់អាសវៈកិលេសរៀងៗព្រះអង្គរៀងៗខ្លួននឹងហ្នឹងឯងចឹង ហើយម្យ៉ាងក៏យើងត្រូវយល់អំពីសត្វលោកប្រព្រឹត្តទៅតាមកម្មនិងផងដែរដែលយើងមានបញ្ញត្តិមកជាអារម្មណ៍ណាមានសត្វលោកនឹងមកជាអារម្មណ៍នឹងមិនអាចថិតនៅក្នុងការហួងហែងអីទៅតាមបំណងប្រាថ្នាដើម្បីថាឲ្យគ្រប់គ្នានឹងឯងបានសេចក្តីសុខរួចផុតចាកទុកអី ទៅទាំងអស់គ្នាបានទេចឹងវាទៅតាមសភាពនៃកិលេសដែលកម្រនឹងលះបង់បានប្រព្រឹត្តទៅតាមកម្មរៀងៗខ្លួនយើងមានអំណាចទៅចាប់ចែងយ៉ាងម៉េចឲ្យគ្រប់គ្នាប្រព្រឹត្តទៅតាមបំណងដែលយើងចង់ឲ្យបានសុខនោះនឹងឯងអានឹងវាជារឿងដែលយើងមិនទាន់បានដើរក្នុងផ្លូវកណ្ដាល អ្នកដែលយើងស្រឡាញ់គ្រប់គ្រងហួងហែងយើងចង់ឲ្យសុខទៅដល់ទៅអ្នកដែលយើងស្អប់ចង់ឲ្យវិនិច្ឆ័យទៅយើងមានមជ្ឈមបដិបទាណាមើលមើលហ្នឹងឯងយើងនិយាយអំពីរឿងប្រយោជន៍ទូទៅសម្រាប់សត្វលោកវាតើប្រព្រឹត្តទៅក្នុងមជ្ឈមបដិបទាហ្នឹងឯងហើយបើយើងទៀមទាទៅតាមទៅការពេញចិត្តអ្នកដែលយើងស្រឡាញ់ចង់ឲ្យបានរស់ចង់ឲ្យបានសុខ មានទុកលំបាកអីយើងអាណិតអីអីចឹងទៅហ្នឹងឯងពេលវេលាដើម្បីរួមគ្នាជួយទៅប៉ិនតែដល់ទៅមានអ្នកដែលយើងស្អប់ណាយើងគិតឲ្យគេស្លាប់ចង់ឲ្យគេងាប់ស្លាស់ស្លាស់ទៅផងហ្នឹងឯងដល់គេទុកគេលំបាកអីហ្នឹងស្រែក
អទៅទៀតផងអាហ្នឹងគ្រាន់តែចង់លើកឡើងថាមិនមែនចិត្តរបស់យើងជាមជ្ឈមបដិបទាទេអាហ្នឹងវាលំអៀងតាមការស្រឡាញ់ស្អប់ទៅណាហើយនៅក្នុងព្រះសាសនានេះព្រះអង្គណែនាំឲ្យសាវករបស់ព្រះអង្គហ្នឹងប្រព្រឹត្តទៅជាមជ្ឈមបដិបទារឿងកដាលហើយមិនមែនជាទីតាំងសម្រាប់ឲ្យយើងតេះឌៀលទេយើងមិនបានពិចារណាដោយល្អយើងតេះឌៀលមជ្ឈមបដិបទាហ្នឹងចឹងដែលប្រព្រឹត្តទៅប្រកបដោយបញ្ញាញាណបានជ្រាបដឹងអំពីសច្ចធម៌ចធ្លុះទៅនោះហ្នឹងឯងដែលកំចាត់បងលោភៈទោសៈមោហៈក្នុងចិត្តសន្តាននេះហ្នឹងឯងមានគុណប្រមាណមិនបានណាទាំងតុបប្រម័យយោណាតុបប្រម័យយៈបុគ្គលគឺបុគ្គលដែលមិនអាចប្រមាណបានណាហើយយើងអត់ដឹងមិនបានពិចារណាក៏មានការនិន្ទាខ្នំខ្នាញ់អីអីចឹងទៅវាចូលនៅក្នុងរឿងនិន្ទាបុគ្គលដែលគួរសរសើរទៅវិញដែលវាមានទោសហ្នឹងគឺរិះសាយើងអត់បានពិចារណាហ្នឹងហ្នឹងឯងចឹងគឺការដែលត្រូវអស់លោភៈទោសៈមោហៈនេះតាមពិតជាសម្បត្តិរៀងរៀងព្រះអង្គរៀងរៀងខ្លួនមិនអាចអ្នកណាមកពោលទោសមកបដិសេធកន្លែងហ្នឹងទេចឹងព្រោះជាសម្បត្តិដ៏ដំណាស់ដែលត្រូវកម្ចាត់បងកិលេសពីចិត្តសន្តានប៉ុន្តែបើមិនបានសិក្សាដោយល្អនោះគំត្រួកិលេសហ្នឹងទេនឹងឯងទុកកិលេសនឹងឯងធ្វើព្រមបើទុកកិលេសនឹងឯងធ្វើខ្លាំងចឹងទៅធ្វើពូកែទៅនឹងឯងហើយនិយាយអំពីការដែលស្ងប់រងាប់ជាពីសេចក្តីអត់ធន់ជាពីសេចក្តីសន្តោសទៅជាបន្ទុះទៅជាតោះនឹងឯងមិនត្រេកអរនឹងគុណធម៌ទាំងអស់នឹងទេអាហ្នឹងវាមានសម្រាប់មនុស្សលោកយើងនឹងចឹងដែលមិនបានជ្រាបអំពីខ្លឹមសារនៃជីវិតមិនបានជ្រាបពីតម្លៃនៃគុណធម៌នឹងឯងចឹងយ៉ាងគឺជាការក្រចឹងដើម្បីនឹងបានចូលមកដឹកនៅព្រះសធម៌នេះឲ្យចេះត្រេកអរនឹងការរំលត់កិលេសក្នុងចិត្តសន្តានរបស់ខ្លួននឹងនឹងឯងអ្នកដែលប្រតិបត្តិដើម្បីរំលត់កិលេសក្នុងចិត្តសន្តានហ្នឹងសរុបមកគឺមានប្រយោជន៍ទាំងពីរគឺទាំងខ្លួនឯងទាំងអ្នកដទៃចឹងនឹងឯងខ្លួនឯងពេញលេងហើយហើយជាមួយអ្នកដទៃគឺថាមានតិចមានច្រើនទៅតាមនឹងយើងពោលតាំងពីព្រះពុទ្ធអង្គចុះមកចឹងទៅចឹងនឹងឯងមិនអាចថាបានធ្វើប្រយោជន៍ឲ្យដល់អ្នកដទៃនឹងដូចគ្នាទៅទេណាអ្នកណាទៅប្រៀបនឹងព្រះពុទ្ធអង្គបានក្នុងបរិតថប្រយោជន៍នឹងឯងប៉ុន្តែទោះជាយ៉ាងណាគឺព្រះពុទ្ធអង្គសរសើរពីបដិបត្តិធម៌កំចាត់បង់កិលេសក្នុងចិត្តសន្តានរបស់ខ្លួននឹងឯងចឹងហើយក្នុងកិច្ចត្រួតត្រងថែរក្សាប្រសាសនាអីអីហ្នឹងក៏នៅក្នុងបរិបត្តិធម៌កំចាត់បង់នៅលោភៈទុសៈមោហៈដោយសិលសមាធិបញ្ញានឹងឯងចឹងបានជាអង្គគំរូចឹងទៅនឹងឯងហើយនឹងការថែរក្សានឹងដោយបហប្រតិសមាទិដ្ឋិគំត្រួឲ្យតម្លៃពាក្យទូលមានព្រានប្រដៅនឹងព្រោះបដិបត្តិទៅបានឃើញប្រយោជន៍ផ្ទាល់ព្រះអង្គចឹងគឺត្រូវតែពោលសរសើរធម៌វិន័យនឹងឯងចឹងយុ
ប្រតិទុកដាក់ដើម្បីនឹងថែរក្សាណែនាំអប់រំសិស្សគុណអីកូនចៅអីទៅតាមនឹងដោយប្រតិបត្តិជាអង្គគំរូទោះជាមិនបានពោលស្ដីអីច្រើនមែនប៉ុន្តែការប្រតិបត្តិជាអង្គគំរូនេះសំខាន់ណាស់ទាំងកូនចៅគោរពជ្រះថ្លាប្រតិបត្តិតាមទាំងអានឹងគឺមកពីការចាត់បងនៅកិលេសក្នុងចិត្តសណ្ដានបានទៅគឺមានតែសេចក្តីជ្រះថ្លាមូលទៅក្នុងធម៌វិន័យនឹងអានឹងឯងដែលជាចំណុចមួយយើងត្រូវដឹងថាអ្វីដែលគួរឲ្យរង្គៀសគឺកិលេសក្នុងចិត្តសណ្ដានដែលយើងគប្បីនឹងដូចថាបើប្រៀបទៅនឹងអ្នកដតីដែលយើងស្អប់យើងនិយាយថាស្អប់ចឹងហ่ะដើម្បីយើងលើកជាទេហោយើងចង់គេចអ្នកដែលយើងស្អប់យើងមិនចង់ជួបមុខជួបមុខមើលមុខមិនចំគ្នានឹងឯងបានតែកតុយភ្នែកកសែភ្នែកអត់ចូលគ្នាបានទេនឹងឯងទៅហើយវាជារឿងមានទៅមានមកដែលនាំឲ្យរង្គាសនឹងឯងមិនមែនយើងចេះតែបាចសាចទោសដាក់អ្នករតីទេវាមានរឿងដែលកើតទៅជារង្គាសទៅជារឿងមិនស្និទ្ធស្នាលចឹងទៅអ្នករតីក៏មិនអាចនឹងធ្វើអីឲ្យជាប្រកដីទៅបានបើយើងធម្មតាដែលមិនមានតោះតេងអីគ្នាចោះសំរងគ្នាអីអីចឹងទៅវាចេះតែមានរឿងនិយាយទៅត្រូវគ្នាចឹងទៅលើខ្វះអីតិចតួចដឹងទឹកចិត្តគ្នាក៏មិនប្រកែមិនប្រកាន់អីទៅទេនឹងឯងចឹងអានឹងវាស្រួលទៅដូច្នេះវាមានទៅវាមានមកដល់អញ្ចឹងវាកើតទៅជារឿងយើងមិនចង់ជួបមិនចង់ឃើញអីអីហ្នឹងអាហ្នឹងគ្រាន់តែលើកជាឧទាហរណ៍ទេណាប៉ុន្តែយើងត្រូវមកគិតថាចុះអាដែលសភាវាអាក្រក់ក្នុងចិត្តរបស់យើងនេះនឹងឯងដែលពោលតាមធัวហ្នឹងវាគ្មានអ្នកក្រៅណាមកអាក្រក់ជាងកិលេសខ្លួនឯងទៀតទេវាគ្មានណាជាសត្រូវមកជាងកិលេសក្នុងចិត្តរបស់យើងនឹងទេតើយើងត្រូវគេចពីកិលេសហ្នឹងយ៉ាងម៉េចនឹងឯងអានឹងដែលយើងយកអ្នកដតីនឹងឯងជាឧទាហរណ៍នឹងឯងមិនចាំបាច់រៀបរាប់អីច្រើនទេរឿងអ្នកដតីខាងក្រៅហ្នឹងយើងស្ដាប់ប៉ុណ្ណឹងមកយើងយល់ហើយប៉ុន្តែយើងត្រូវឲ្យមកយល់ថាវាមានអ្នកណាដែលសៅមងដែលក្រោតក្រៀតដែលអាក្រក់រូបយើងដាក់យើងជាងកិលេសខ្លួនឯងអានឹងបងប្អូនកូនចៅមិនងាយចេះតែស្ដាប់បានទេណាចឹងវិញព្រោះវាមិនបានពិចារណាឃើញទោសរបស់កិលេសជាប្រកដីគណាតែងតែប្រកាន់ទៅក្នុងរឿងរាគៈហ្នឹងថានាំឲ្យសបាយលោភៈនាំឲ្យមានបានកំណាញ់ចណែនហ្នឹងគឺថាគឺជាសារជាតិរបស់មនុស្សណាត្រូវតែចេះប៉ុណ្ណឹងប្រជែងត្រូវតែចេះកំណាញ់ត្រូវតែចេះចណែននឹងអ្នកដតីអីអីចឹងគឺលើកតម្កើងកិលេសទាំងអស់ហ្នឹងហើយបើបានខឹងក្រោទៀតរឹតតែកំទ្រួខ្លួនឯងនឹងទៅទៀតហ្នឹងឯងកំទ្រួទាំងមោហៈសេចក្តីល្ងង់នឹងទៅទៀតមិនបានចង់ចេះចង់ដឹងអីអីតាមប្រធัวរបស់ព្រះសម្មាសម្ពុទ្ធអីនឹងទៅទេហ្នឹងឯងអាហ្នឹង
អញ្ចឹងតើធ្វើម៉េចនឹងអាចស្ដាប់សេចក្តីនឹងបានដើម្បីនឹងទទួលយកខ្លឹមសារយ៉ាងពីរោះគឺណាហើយពុទ្ធបរិស័ទបងប្អូនកូនចៅដែលស្ដាប់យល់ទៅឃើញទុកទោសក្នុងជីវិតក្នុងវដ្តសង្សារការខ្វាយខ្វល់រវល់អស់ចាហ្នឹងវាកើតមកទៅពីកិលេសខ្លួនឯងហ្នឹងមនុស្សអស់កិលេសមានចេះកើតទុកអីមានចេះហិនក្រោតស្អប់កំណាញ់បណ្ណាំងប្រជែងអីហ្នឹងណាឃើញតែមកទៅពីកិលេសហ្នឹងដល់អញ្ចឹងទៅបានស្ដាប់ពាក្យដែលថាតើយើងត្រូវគិតពីកិលេសរបស់យើងហ្នឹងដោយប្រការណាអាហ្នឹងគឺយើងស្ដាប់ទៅពីរោះហើយហ្នឹងហើយយើងមិនចាំបាច់ខ្វាយខ្វល់គិតទៅពីរឿងគិតពីអ្នកដតីអីទៅនោះទេតែយើងចម្រើនមេត្តាចិត្តទៅវាអត់មានការខ្នំខ្នាញ់វាអត់មានការខឹងស្អប់ទៅគឺយើងគិតចេញពីអតោសៈគិតចេញពីកិលេសក្នុងចិត្តយើងទៅមានចាំបាច់គិតពីណាណាហ្នឹងហើយទាំងហើយដល់យើងមេត្តាទៅមេត្តាមកអញ្ចឹងទៅវាស្រួលទៅវាសុខសប្បាយទៅដោយសារតែយើងរួចអំពីអំណាចនៃកិលេសខ្មោចព្រាយវិសាចក្នុងខ្លួនយើងហ្នឹងអញ្ចឹងទៅទេតាហើយយើងក៏បានសំជាបុត្រជាធីតារបស់ព្រះសម្មាសម្ពុទ្ធណាយើងដឹងខ្លួនឯងអញ្ចឹងដោយការមិនរង្គៀសនឹងឯងអាហ្នឹងគឺនៅក្នុងសេចក្តីដែលព្រះអង្គទ្រង់ប្រកាសសម្ដែងពីរឿងក្រពីរឿងទុក្ខលំបាកអីអីហ្នឹងណាដូចជាទុក្ខោសមានសង្វាសោអីហ្នឹងទេការដែលនៅរួមជាមួយបកុលស្មើគ្នាហ្នឹងណាទាំងក្រហមទាំងបព្វជិតដែលព្រះអត្តកថាលោកបញ្យលហ្នឹងចឹងទាំងកុហកទាំងបព្វជិតដែលបព្វជិតហ្នឹងក៏អាងអាងមិនស្មើគ្នាដោយអំណាចនៃសារានិយធัวដោយសិលដោយសមាទិដ្ឋិអីចឹងទៅក៏ព្រមព្រៀងដែរណាស្មើនេះស្មើដោយការប្រកាន់ណាហ្នឹងឯងហ្នឹងឯងប្រកាន់ទៅដោយចំណេះដឹងប្រកាន់រហូតដល់ទៅតកូលដែលខ្លួនឯងចេញចាកមកនឹងអីអីចឹងទៅជាខ្សាប់ជាព្រៀមដូចគ្នាអីអីចឹងទៅទៀតនឹងឯងដល់ចឹងទៅมันអាចនឹងទៅជាបុគ្គលដែលគេទូមានបានដូចងាយมันអាចទៅជាសោវិជ្ជាសតាណាណានឹងឯងភាពនៃបុគ្គលដែលគេទូមានបានដោយងាយនឹងចឹងទៅវាចេះតែមានការចងនៅសេចក្តីក្រោតទុកនៅពេលដែលអ្នកដតីរំលឹកដាស់តឿនអីអីចឹងទៅដល់ចឹងវានឹកទៅរោគទោសកំហុសរបស់អ្នកដតីនឹងវិញហ្នឹងឯងទៅដល់ចឹងវាមានដណាជាទៅត្រូវទាំងអស់នោះតែយើងនឹករួទៅវាឃើញហ៎ដល់ឃើញទៅយើងត្រឡប់ថាទៅវិញទៅវាទៅជារឿងតោះតែងគ្នានឹងឯងចឹងហ្នឹងឯងនោះយើងនៅជាកុហកហ្នឹងក៏វាណាស់ទៅហើយហ្នឹងឯងគឺស្រឡាញ់រាប់អានគ្នាក៏ចេះតែរាប់អានទៅតែដល់ទៅមានមួយនិយាយអំពីរឿងមិនល្អពីយើងគឺធ្វើឲ្យយើងនឹកឃើញរឿងមិនល្អរបស់អ្នកអតីតវិញហ្នឹងឯងនឹកមិនឃើញក៏នឹករួតដែរហ្នឹងឯងរួតទៅឃើញអ្នកមានកិលេសទាំងអស់ទីគ្នាហ្នឹងហើយចឹងទៅវាមានថាទៅថាមកអាហ្នឹងឯងរឿងក្នុងពិភពលោកហ្នឹងវាមានចឹងនឹងឯងបើមិនបានថាទៅវាអត់
វាអត់មាននឹករੂអីទេនឹងឯងចេះតែសង្គ្រោះសង្គ្រោះគ្នាទៅនាំគ្នាសិក្សារៀនសូត្រនឹងឯងប្រឹងប្រែងចឹងទៅនឹងឯងបានយើងរស់នៅត្រូវប្រយ័ត្នប្រយែងនឹងឯងតែមិនប្រយ័ត្នប្រយែងហើយវាអញ្ចឹងវាមានសេចក្តីទុកហ្នឹងទុកខោសមានសង្ឃាសោហ្នឹងតែភិយាស្វាមីហ្នឹងក៏មិនស្ដាប់គ្នាដែរនឹងឯងដោយអាងថាស្មើគ្នារឿងអីរឿងអីអញ្ចឹងទៅចំណេះដឹងទៅទ្រព្យសម្បត្តិទៅវងតកូលទៅកិច្ចការងារទៅអត់ស្ដាប់គ្នាទៅនឹងឯងក៏ជាទុកទុកខោសមានសង្ឃាសោហើយព្រះអង្គសរុបមកទុក្ខានុបតិតត្ថគូនឹងឯងទុក្ខានុបតិតអនុបតិតហ្នឹងត្រូវថាវាធ្លាក់ត្រូវសេចក្តីទុកហ្នឹងវាធ្លាក់ត្រូវអត្ថគូហ្នឹងអ្នកដើរផ្លូវឆ្ងាយទៅជាទុក្ខានុបតិតត្ថគូអាហ្នឹងគឺទាំងអស់គ្នាហ្នឹងរឿងវត្តសង្សារហ្នឹងដល់អញ្ចឹងទៅបានព្រះអង្គទ្រង់រំលឹកដាស់តឿនថាតស្មាប្រហែលដូច្នោះអ្នកចាត់តគូសិយាកុំជាអ្នកដើរផ្លូវឆ្ងាយគឺត្រូវដើរតាមផ្លូវអរិយមគ្គអង្គ8ទៅហ្នឹងឯងដើម្បីអីដើម្បីអ្នកចាក់ទុក្ខានុបតិតោសិយាកុំឲ្យសេចក្តីទុក្ខហ្នឹងវាធ្លាក់ត្រូវអស់កាលដល់យូរអង្វែងតទៅទៀតនោះហ្នឹងឯងចឹងពិខោវជីបុត្រហ្នឹងក៏សម្រាប់ព្រះរហັດទៅចឹងហ្នឹងឯងណាប្រធុអទេសនាហ្នឹងក៏បានជាប្រយោជន៍ទូទៅរហូតមកដល់ពុទ្ធបរិស័ទយើងសប្ដាហ៍នេះនៅតែណាជាប្រសាសនាជំនួសព្រះអង្គចឹងហ្នឹងឯងរំលឹកដល់អ្នកដែលមានឧបនិស្ស័យហ្នឹងដើម្បីឲ្យបានជ្រាបដឹងថាមិនមែនមានតែសេចក្តីទុក្ខហើយដោះស្រាយមិនបានទៅនោះទេគឺមានទុក្ខមានការដោះស្រាយដោយអំណាចព្រះម្ចាស់អយធัวហើយរួចផុតចាកទុក្ខនឹងឯងទាំងដែលព្រះពុទ្ធត្រាស់ដឹងព្រះអង្គប្រកាសសម្ដែងប្រាប់អញ្ចឹងណានឹងឯងកុំឲ្យតែយើងចេះតែសន្សំរឿងសន្សំទុក្ខយកមកដាក់ខ្លួនវាចេះតែធូរស្បើយទៅតែតើតែមិនមែនចេះតែមានទុកក្រំគ្រាក្រឹកក្រែងក្រៃលែងទៅដូចគ្នាឯណានឹងឯងតែកាលណាខ្វះបញ្ញាវាចេះតែសំរឿងសំទុកជាមកដាក់ខ្លួនហ្នឹងរឿងតូចទៅជារឿងធំអញ្ចឹងទៅវាជារឿងល្ងងខ្លៅខ្វះខាតបញ្ញារបស់សត្វលោកយើងហ្នឹងតែផ្ទុយមកវិញដល់តែមានបញ្ញារឿងធំទៅជារឿងតូចរឿងតូចទៅជាអត់រឿងមានចាំបាច់បកាយប្រកម្មយកមកដាក់ខ្លួនអីដោយសារមានបញ្ញាដឹងថារឿងក្នុងជីវិតហ្នឹងវាមានអញ្ចឹងប៉ុន្តែយើងទទួលយកមកសិក្សាហ្នឹងឯងអញ្ចឹងមិនចំពោះតែរបស់ដែលយើងពេញចិត្តហ្នឹងឯណាដែលឲ្យយើងសប្បាយរីករាយហ្នឹងអាហ្នឹងរឿងវត្តសង្សារវែងឆ្ងាយដោយបពញ្ញធัวហ្នឹងអាការសប្បាយរីករាយហ្នឹងគ្មានបានស្អីទេកុំគិតថាចំណេញអីដោយសារដេញចាប់នុយដែលព្រានបិទនឹងផ្លែសន្ទូចហ្នឹងថាងាប់ងាប់ទៅអញបានឆ្ងាញ់មាត់តិចសិនឆ្ងាញ់មាត់អីដាក់វឹបទៅផ្លែសន្ទូចក្នុងហ្នឹងឬក៏ថ្នាំពុលហ្នឹងហ្នឹងឯងចឹងឬក៏ដូចជាទឹកខ្មុំដែលលាបនៅនឹងមុខដៅដល់មុតអញ្ចឹងយកមកដាក់នឹងមុខហ្នឹងហើយលៀនដាបដាក់ឲ្យ
ឲ្យពាក់កដាលមុខដាវហ្នឹងឲ្យលិតខ្វាច់ទៅមើលមើលដឹងផ្អែមអីតន់វារយះអណ្ដាតឈឺស្រែកយ៉ៃបាត់ទៅហើយអាហ្នឹងរឿងដោយអំណាចនៃការពេញចិត្តរបស់សត្វលោកយើងហ្នឹងឯងហ្នឹងចឹងគឺកុំគិតថាបានចំណេញអីទីក្នុងលោកនេះនោះវាជារឿងរបស់ខណ្ឌដែលចាំបាច់ត្រូវការនឹងទេតើអត់ខណ្ឌវាមានចាំបាច់អីទេហើយនឹងគេលេះបន្ថែមទៅទៀតនឹងឯងដែលវាជារឿងទុកលំបាករបស់សត្វលោកនឹងដូច្នេះការដែលយើងបានមកជួបពុទ្ធសាសនានឹងគឺយើងបានសិក្សានឹងឯងព្រះអង្គទ្រង់បង្រៀនសូម្បីតែសភាពការនៃជីវិតនឹងយ៉ាងម៉េចក៏ដោយគឺត្រូវរៀនឲ្យចេះព្រោះនឹងឯងជាមេរៀនមេរៀនថ្នាក់បរិញ្ញាទៀតទាំងតែយើងមានសិលល្អអប់រំចិត្តនឹងឯងប្រសិជ្ជានិវរណៈធัวអីអីចឹងទៅកុំច្លោកច្លំសៅមងណាទៅទឹកទៅដោយអំណាចនៃកិលេសក្នុងនិវរណៈធัวហ្នឹងប្រពេះប្រពើកហ្នឹងគឺត្រូវតែឲ្យស្អាតនឹងឯងទាំងបានមានឱកាសក្នុងការចម្រើននៅបញ្ញាហ្នឹងនឹងឯងសំបីតែកិលេសដែលនៅមានហ្នឹងក៏អាចមានស្មារតីសិក្សាបានណាកុំអានដែលថានិវរណៈធัวហ្នឹងក៏ជាអារម្មណ៍របស់សតិប្បដ្ឋានអាហ្នឹងពិតមែនហើយប៉ុន្តែជួយនិវរណៈវារូបរឹតចិត្តទៅតែប្រឋានអត់កើតនឹងឯងអញ្ចឹងវាទៅជាអកុសលរាសិតែម្យ៉ាងទៅវាអត់មានសតិប្បដ្ឋានដែលជាបញ្ញារាសិបញ្ញារាសិរកំនួបន់ណានិវរណៈធัวនឹងជាអកុសលរាសិកំនួអកុសលអញ្ចឹងវាមាននៃកំនួបាបទៅគឺនឹងឯងព្រោះនិវរណៈធัวវាជាអាហាររបស់អវិជ្ជាដូច្នេះពិតមែនតែមានសតិរលឹកដឹងនិវរណៈធัวបានក្នុងនិវរណៈបាបពៈអីអីហ្នឹងមិនមែនថាចេះតែបដែតបដោយឲ្យនិវរណៈធัวគ្រប់សង្កត់ទៅទេគឺជាអ្នកវឹកថាតអប់រំក្នុងសិលក្នុងសមាធិបញ្ញាហ្នឹងប៉ុន្តែប៉ុណ្ណឹងក៏នៅតែមានកិលេសកើតឡើងដល់តែមានកិលេសកើតឡើងកាមឆន្ទៈឬជាបាទៈហ្នឹងបានសតិរលឹកដឹងទៅបាននឹងឯងតែមានឱកាសនៃសតិប្រធានកើតឡើងនឹងឯងអញ្ចឹងគឺនៅក្នុងការដែលពុទ្ធបរិស័ទយើងបានមកជួបនឹងពធហ្នឹងព្រះអង្គទ្រង់ឲ្យសិក្សាបានទាំងអស់នឹងឯងសភាពនៃជីវិតដែលមានកុសលអកុសលអព្យាក្រឹតដែលមានសុខមានទុក្ខហ្នឹងគឺត្រូវសិក្សាទៅទាំងអស់ដើម្បីឲ្យឃើញជីវិតប្រព្រឹត្តទៅតាមហេតុជីវិតប្រព្រឹត្តទៅតាមបច្ច័យតាមកម្មបានឃើញសព្វពេធម្មាអនត្តាឃើញជីវិតដែលប្រព្រឹត្តទៅនឹងជារូបធัวជានាមធัวមិននៅក្នុងអំណាចទេអន្តារបស់ណានាទេឃើញមានសពមានទុកទេនឹងឯងណានាទៅធ្វើទុកឲ្យខ្លួនឯងនឹងហើយបើទេអន្តាទៅសពមិនក៏មិនបានទៅសពទៅចាំបាច់មានទុកអានោះដែលយើងត្រូវចេះពីការសិក្សានឹងយើងដើម្បីឲ្យរួចផុតចាកទុកគឺតលតែសិក្សាឲ្យចេះដឹងនៅក្នុងសេចក្តីទុកនឹងឯងទាំងបានឃើញហេតុនៃសេចក្តីទុកនឹងដោយការចេះដឹងនឹងហើយបញ្ញានឹងឯងបានលះបង់នៅហេតុហើយហេតុនៃសេចក្តីទុកនឹងគឺការមិនស្គាល់ទុកនឹងឯងវាជញ្ជ្រុំនៅតែជាមួយទុកនឹងហើយបើយើងអត់
ចេះដឹងសេចក្តីទុក្ខនឹងទេដោយអំណាចនៃអវិជ្ជាឃើញទុក្ខមកអូយខ្លាចខ្លាចសេចក្តីទុក្ខដល់អញ្ចឹងតណ្ហាបបួលទៅប្រយទៅបាត់ហើយនឹងឯងទៅរស់សក់ចេះទៅរស់សក់ចុះតាមអំណាចនៃតណ្ហាហ្នឹងព្រោះតែខ្លាចទុក្ខដោយអវិជ្ជានឹងឯងតែព្រះពុទ្ធអង្គមិនឲ្យខ្លាចទុក្ខដោយអវិជ្ជាអញ្ចឹងទេខ្លាចទុក្ខអ្នកទាំងឡាយខ្លាចទុក្ខគឺកុំឲ្យធ្វើបាបហើយត្រូវសិក្សាឲ្យស្គាល់សេចក្តីទុក្ខនឹងបានជាមានពុទ្ធដីកាថាព្រះមច្ចរិយៈធម៌នឹងប្រព្រឹត្តទៅដើម្បីកំណត់ដឹងទុក្ខសិក្សានៅទុក្ខដោយតិបថាវិបស្សនានឹងហូតដល់ទៅអរិយមគ្គលោកុត្តរៈកើតឡើងពីព្រោះដល់សិក្សាទៅឃើញអ្វីដែលបើទូជាទុក្ខនឹងគឺនាមរូបនឹងឯងនាមរូបបពរិឆេទញ្ញានកើតឡើងបច្ចយៈប្រិកហញ្ញានទៅវាលេសកាយៈទិដ្ឋិទៅវាឃើញទុកដែលប្រព្រឹត្តទៅនោះវាអត់មាននរណាអ្នកសាងទុកឲ្យយើងយើងក៏អត់ធ្វើឲ្យខ្លួនឯងវាមានបច្ច័យនៃសេចក្តីទុកបច្ច័យគឺអវិជ្ជានឹងឯងដែលមិនដឹងទុកមិនដឹងសមុទ្ទយៈមិនដឹងអរិយសច្ចៈនោះដែលនាំឲ្យមានតណ្ហាបាទានហើយមានកម្មជាពូជក្នុងភព3នឹងដូច្នេះទៅវាចំកន្លែងដែលថាដិនទុកនឹងឯងគឺជាវិជ្ជាសម្រាប់លះអវិជ្ជានឹងតែម្ដងនឹងឯងជាមួយគ្នានឹងការដែលដឹងថាអវិជ្ជានឹងជាមូលនៃវដ្តសង្សារក៏លះអវិជ្ជានឹងដោយការដឹងនឹងតែម្ដងអញ្ចឹងបានការអប់រំចម្រើននៅក្នុងបរិញ្ញានឹងគឺថាជាមួយគ្នានឹងការដឹងនឹងគឺលះការមិនដឹងលះកិលេសនឹងទៅតែម្ដងឃើញតាំងពីនាមរូបបរិឆេទទីញាណលះសកាយៈទិដ្ឋិបច្ចយៈបរិគហញ្ញានលះវិជ្ជកិច្ឆាសិតតលះលះលះរហូតដល់ទៅក្នុងការដែលបានដឹងផ្លូវប្រព្រឹត្តទៅដើម្បីព្រះនិព្វាននឹងឯងមគ្គាមគ្គញ្ញានទេសនវិសុទ្ធិដោយសមសណ្ឋញ្ញានដែលឆ្លងរួចផុតអំពីក្តីសង្ស័យហើយឆ្លងរួចផុតអំពីវិបស្សនូបកិលេសនឹងចូលទៅដល់តីរណៈបរិញ្ញាដែលចាស់ខ្លាញ៉ាំងបហាណបរិញ្ញានឹងឲ្យកើតឡើងនឹងឯងហ្នឹងចូលដល់បហាណបរិញ្ញាដែលមានការលះបង់នៅកិលេសទៅតាមលំដាប់នៃវិបស្សនាហ្នឹងមានញាណក្នុងសន្តិបត្តិមានកម្លាំងខ្លាំងក្លាកម្មយកព្រះនិព្វានជាអារម្មណ៍បានហ្នឹងគឺនៅក្នុងបរិញ្ញានឹងឯងរហូតដល់ទៅបានដឹងនៅព្រះនិព្វានហើយសមុឆេទបហានៈទៅបានហ្នឹងគឺដោយការដឹងនឹងឯងអត់មែនថាដឹងហើយត្រូវធ្វើម៉េចទៀតទេបើយើងថាដឹងហើយធ្វើយ៉ាងម៉េចទៀតមកពីមិនមែនជាភាវនាមយៈបញ្ញាយើងគ្រាន់តែស្ដាប់ដាប់ទៅថាដឹងនៃនាមរូបអញ្ចឹងដឹងហើយត្រូវធ្វើយ៉ាងម៉េចទៀតលះយ៉ាងម៉េចទៀតអីអីអញ្ចឹងអាហ្នឹងគឺយើងដឹងដោយសារយើងស្ដាប់ទៅយើងគិតប៉ុន្តែបើដឹងដោយអំណាចនៃភាវនាមយៈបញ្ញាគឺអត់មានបញ្ហាអីដែលថាដឹងហើយត្រូវធ្វើយ៉ាងម៉េចទៀតទេគឺមានតែដឹងហើយដឹងទៀតតែប៉ុណ្្នឹងឯងគឺអត់មានអីក្រៅពីដឹងនឹងទេអាហ្នឹងសម្រាប់អ្នកដែលដឹងនាមរូបហ្នឹងគឺថាអត់មានឆ្ងល់ថាដឹងហើយធ្វើយ៉ាងម៉េចទៀតទេក្រៅតែពីដឹងហើយដឹងទៀតដឹងឲ្យច្បាស់ហ្នឹងគឺគ្មានបដិបទាអីដើម្បីលះការមិនដឹងហ្នឹងទេព្រោះជាមួយនឹងដឹងពិតជាលះការមិនដឹងឃើញច្បាស់ថារហូតមកហ្នឹងមិនដែលបានដឹងអញ្ចឹងហើយលះការមិនដឹងជាមួយគ្នានឹងឯងមានត្រូវទៅធ្វើយ៉ាងម៉េចទៀតដើម្បីលះកិលេសនោះហើយមានស្អីដែលត្រូវលះជាងអាការមិនដឹងហ្នឹងទៅទៀតកិលេសទាំងអស់វាកើតជាមួយតែរឿងមិនដឹងហ្នឹងគឺអវិជ្ជាហ្នឹងទេតា
អញ្ចឹងឃើញបដិបទាដែលប្រឹកទៅដើម្បីរួចផុតចាកទុកនឹងត្រង់ដែលបានដឹងនឹងឯងដែលហៅថាបរិញ្ញានឹងឯងអញ្ចឹងនៅក្នុង